ក្រុមអ្នកសួរដល់អតិជនដែលតែងតែទស្សនារាល់កម្មវិធីរបស់ក្រុមហ៊ុន World Financial Global Investment បាទថ្ងៃនេះខ្ញុំបាទអានសិទ្ធិដែលមានទួនាទីជាភ្នាក់ងារជើងសារឧបករណ៍និសន្តរបស់ក្រុមហ៊ុន GIG Investment ថ្ងៃនេះខ្ញុំបាទនឹងធ្វើការវិភាគព័ត៌មានមួយចំនួនប្រចាំសប្តាហ៍ដោយឡែកសម្រាប់នៅក្នុងសប្តាហ៍មុនបាទចាប់ពីដើមសប្តាហ៍យើងឃើញថាទិន្នន័យមួយចំនួនតាក់ទងនឹងកម្រិតប្រែប្រួលរបស់ទីផ្សារហាងឆេងមានការប្រែប្រួលជាមធ្យមផងដែរបាទអញ្ចឹងតាក់ទងទៅនឹងសប្តាហ៍មុនយើងឃើញថាតម្លៃទីផ្សារមាសមានការប្រែប្រួលតែ $4.28 ទេដែលតម្លៃខ្ពស់របស់វាគឺ1777.22តម្លៃទីរបស់វា1772.40បាទដោយឡែកសម្រាប់ប្រេងឆៅទីផ្សារអន្តរជាតិកម្រិតប្រែប្រួលវាត្រឹមតែ67ពីបដែលតម្លៃខ្ពស់របស់វាគឺសម្រាប់ប្រេងឆៅ BCO 42.96តម្លៃទៀតរបស់វាគឺ42.29ប្រេងឆៅរបស់សហរដ្ឋអាមេរិក WTI កម្រិតប្រែប្រួលរបស់វា65ពីបដែលតម្លៃខ្ពស់គឺ40.47តម្លៃទៀតរបស់វាគឺ39.82ដែលឡែកសម្រាប់រូបិយប័ណ្ណបរទេសដែលមានដូចជាលុយអឺរ៉ូមានការប្រែប្រួលត្រឹមតែ32.5ពីបដែលតម្លៃខ្ពស់គឺ1.12511តម្លៃទៀតរបស់វា1.12186បាទហើយអញ្ចឹងតើតើនឹងរូបិយប័ណ្ណរបស់អង់គ្លេសលុយផោនគឺមានកម្រិតប្រែប្រួលត្រឹមតែ 51.6 ពីបដែលតម្លៃខ្ពស់របស់វាគឺ 1.24896 តម្លៃទាបរបស់វា 1.24308 បាទរូបិយប័ណ្ណរបស់អូស្ត្រាលីគឺដុល្លារអូស្ត្រាលីមានការប្រែប្រួលត្រឹមតែ34ពីបបាទតម្លៃខ្ពស់របស់វាគឺ 0.69460 តម្លៃទាបរបស់វា 0.69120តើតើរូបិយប័ណ្ណរបស់ប្រទេសជប៉ុនគឺលុយយ៉េនគឺមានការប្រែប្រួលត្រឹមតែ 13.4 ពីបដែលតម្លៃខ្ពស់របស់វាគឺ107.549តម្លៃទាបរបស់វាគឺ107.415បាទហើយតើតើនៅរូបិយប័ណ្ណរបស់ប្រទេសស្វីសគឺលុយស្វីសប្រាំងមានការប្រែប្រួលត្រឹមតែ 28.1 ពីបបាទតម្លៃតើតើទៅនឹងតម្លៃខ្ពស់វាគឺ 0.694 សំទោស685តម្លៃទាបរបស់វាគឺ 0.94404 បាទតម្លៃសម្រាប់រូបិយប័ណ្ណចុងក្រោយគឺបន្តប្រទេសកាណាដាបានន័យថាដុល្លារកាណាដាមានការប្រែប្រួលត្រឹមតែ 37.8 ពីបបាទតម្លៃខ្ពស់របស់វាគឺ 1.35808 និងជាតិរបស់វាគឺ 1.35430បាទដោយឡែកសម្រាប់រូបតកតននឹងព័ត៌មានប្រចាំសប្តាហ៍របស់យើងដែរនៅថ្ងៃនេះថ្ងៃដែរយើងមានព័ត៌មានសំខាន់សម្រាប់មានការវិភាគថាតើតន្តឹងព័ត៌មានថ្ងៃនេះដែរយើងឃើញថាទៅលើព័ត៌មានធំរបស់អាមេរិកនៅម៉ោង9ផងដែរគឺតើតន្តឹង ISM Non Manufacturing PMI ដែលនិយាយតើតន្តឹងការស្ទៀងការស្ទង់មតិទៅលើអ្នកគ្រប់គ្រងផ្នែកទិញប្រហែលជា300នាក់បានស្នើសុំមានការឆ្លើយតបទៅនឹងការវិតម្លៃអត្រាតើតន្តឹងលក្ខណៈអាជីវកម្មរួមមានការងារផលិតកម្មក៏ដូចជាការជឿទិញថ្មីថ្មីផងដែរបាទយើងឃើញថាចាប់ពីឆ្នាំ20មកឃើញតួលេខតកតងទៅនឹង ISM Nan Manufacturing មានការកើនឡើងខ្ពស់សម្រាប់ថ្ងៃនេះដែរគឺតកតងទៅនឹងការព្យាករណ៍របស់គេមានការកើនឡើងដូចនេះដែរគឺកាលពីខែមុនកាលពីខែ5ការទិន្នន័យអក្សួរចេញមក 45.4 ដែលឡាយសម្រាប់ថ្ងៃនេះដែរបាទការព្យាករណ៍របស់គេមានការកើនឡើងរហូតដល់ 50% បាទអ្វីដែលជាការកត់សម្គាល់ឃើញថានៅក្នុងសប្តាហ៍មុនដែលមានព័ត៌មានសំខាន់មួយគឺតកតងនឹងប្រទេសចិនបានមានអនុម័តទៅលើច្បាប់សន្តិសុខប្រទេសជាតិផងដែរបាទបន្ទាប់ពីចិនបានអនុម័តច្បាប់តាក់ទងនឹងសន្តិសុខជាតិដើម្បីគ្រប់គ្រងទៅលើបាតកម្មនៅក្នុងទីក្រុងហុងកុងសហរដ្ឋអាមេរិកក៏បានឆ្លើយតបតាក់ទងទៅនឹងច្បាប់បង្កើតច្បាប់មួយទៀតដើម្បីតាមដានទៅលើសកម្មភាពរាល់អ្នកដែលពាក់ព័ន្ធជាមួយនឹងការអនុម័តច្បាប់ទៅលើសន្តិសុខជាតិរបស់ប្រទេសចិននិងមានការដាក់ទណ្ឌកម្មផងដែរមួយទៀតតាក់ទងទៅនឹងប្រទេសអង់គ្លេសទៅលើលោក Boris Johnson ក៏បានបន្ថែមតាមយថាអាចប្រាក់រហូតដល់$14 billion ដើម្បីបង្កើតកម្មវិធីសាងសង់សាលាដែលមានរយៈពេល10ឆ្នាំផងដែរបាទយើងឃើញថាសប្តាហ៍មុនមានព័ត៌មានច្រើនហើយដែលឡាយសម្រាប់សប្តាហ៍នេះដែរតកតងទៅទិន្នន័យសំខាន់យើងឃើញថាថ្ងៃច័ន្ទនឹងដែរគឺទៅព័ត៌មាន ISM Non Manufacturing PMI ដែលឡាយសម្រាប់ថ្ងៃអង្គារយើងឃើញថាទិន្នន័យមួយទៀតគឺតកតងទៅនឹងប្រទេសអូស្ត្រាលីតកតងនឹង case rate បាទការព្យាកររបស់គេគឺ 0.25% បាទអញ្ចឹងតកតងនឹងការព្យាករគឺស្មើនឹងអតីតកាលផងដែរតកតងនឹង ISM OSI បានន័យថា RBI statement គឺនឹងចេញនឹងម៉ោង11កន្លះផងដែរតែឡាយសម្រាប់ថ្ងៃអង្គារតកតងទិន្នន័យគឺទៅលើប្រទេសគេហៅថាសហគមន៍អឺរ៉ុបនឹងមានការfocus ទៅលើគេហៅថា EU economic focus ណាបាទហើយនឹងមក9កន្លះតកតងទៅនៃសហរដ្ឋអាមេរិកគឺគេហៅថា crude oil inventory បាទដែលចេញនឹងមក9កន្លះបាទតែតកាតកតងនឹង stock របស់សហរដ្ឋអាមេរិកទៅលើ crude oil inventory នឹងដក7.2 billion barrel បាទហើយមួយទៀតតកតងទៅនឹងថ្ងៃប្រហ័សផងដែរតកតងទៅនឹងព័ត៌មានធំគឺប្រទេសគេហៅថា
ចាប់ពីមូលានអ្នកលហូដល់7លានអ្នកហើយសបស់អារម្មណ៍ប្រចាំម្ដងបាទអញ្ចឹងតេតតនព័ត៌មានព្រឹកនេះយើងឃើញថាវាអត់សូវមានព័ត៌មានធំដុំទេយើងគ្រាន់តែតាមដានលើទិន្នន័យមួយចំនួនតេតតនទៅនឹងតម្លៃប្រែប្រួលទីផ្សារដូចជាទិន្នន័យចេញរាល់ម៉ោងបាទនេថា
នៅក្នុងជុំនឹងម៉ោង9កន្លះតាក់ទងនឹងទិន្នន័យសំខាន់គឺ ISM Non Manufacturing PMI ការស៊ើបអង្កេតទៅលើសន្ទុះអ្នកប្រើប្រាស់ណាបាទយើងឃើញថាក្នុងរយៈពេល6ខែចុងក្រោយទិន្នន័យនឹងមួយមានការកើនឡើងរហូតបានន័យថាទិន្នន័យល្អអញ្ចឹងវាធ្វើឲ្យដុល្លារប្រហែលថាប្រាក់ដុល្លារនេះមានការកើនឡើងព្រោះទិន្នន័យនឹងបង្ហាញអំពីតាក់ទងសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកអញ្ចឹងបើសិនសេដ្ឋកិច្ចរបស់អាមេរិកល្អវាធ្វើឲ្យដុល្លារល្អអញ្ចឹងតាក់ទងរូបិយប័ណ្ណបរទេសមួយចំនួនដែលធៀប1ដុល្លារដូចជាលុយអឺរ៉ូលុយផោនអូស្ត្រាលីហ្នឹងនឹងមានការធ្លាក់ចុះបាទដុល្លារសម្រាប់ទីផ្សារមាសនឹងអាចនឹងមានការធ្លាក់ចុះបន្តិចបន្តួចផងដែរបាទយើងមើលឃើញថាតាក់ទងទៅនឹងជំងឺ Covid-19 នេះជាបាត់ជាការមើលឃើញណាវាអាចធ្វើឲ្យចិត្តពលទៅលើសេដ្ឋកិច្ចកំណើនសេដ្ឋកិច្ចពិភពលោកផងដែរអញ្ចឹងតាក់ទងទៅនឹងគេហៅថា safe haven ហ្នឹងតម្លៃគេហៅថាលោហៈធាតុមានតម្លៃដូចជាមាសឬក៏ផលិតផលផ្សេងផ្សេងអាចនឹងមានការកើនឡើងជាពិសេសទៅលើប្រទេសម្ដងប្រទេសមួយណាមួយដែលមានសេដ្ឋកិច្ចរឹងមាំអាចនឹងរូបិយប័ណ្ណគាត់វាអាចនឹងកើនឡើងដែរដូចជាលុយយ៉េនក៏ដូចជាលុយស្វីសហ្វ្រង់អាចនឹងមានការកើនឡើងអាចល្អបាទសម្រាប់ខាងបងដែរខ្ញុំបានអង្គធិនឹងធ្វើការវិភាគទៅលើក្រាបមួយចំនួនឬក៏គេហៅថាការដកស្រង់ចេញពីយុទ្ធសាស្ត្រនៃការលក់ឬក៏ទិញតាមរយៈ indicator MACD បាទបានន័យថាតកតនៅរូបិយប័ណ្ណដែលអាចធ្វើការជួញដូរបានបានន័យថាធ្វើការទិញណាគឺមានតម្លៃលុយរ៉ូបានន័យថាអរ៉ូយើងអាចធ្វើការទិញបានក្នុងចន្លោះ 1.1200 បាទហើយយើង take profit នៅតម្លៃ 1.13 បាទតែឡាយសម្រាប់រូបិយប័ណ្ណលុយផោយើងអាចធ្វើការទិញផងដែរនៅចន្លោះ 1.24.15 បានន័យថា 1.2415 ហ្នឹងយើងអាចធ្វើការបញ្ជាទិញបានហើយតម្លៃយើងធ្វើការ take profit ហ្នឹងនៅ 1.26 ហើយឡាយសម្រាប់រូបិយប័ណ្ណរបស់អូស្ត្រាលីយើងអាចធ្វើការទិញបានក្នុងចន្លោះ 0.69 និងដាក់ take profit 0.6985ហើយឡាយសម្រាប់រូបិយប័ណ្ណមាសយើងអាចធ្វើការ sell short term បានក្នុងចន្លោះ 1778 ទៅ 1780 បាទហើយដាក់ stop loss បានន័យថាកំណត់ការខាតនៅចន្លោះ 1785 ហើយយើងកំណត់ផលចំណេញនៅចន្លោះ1756បាទហើយយើងអាចធ្វើការចង់និយាយថាដាក់ stop loss ហ្នឹងយើងចំណេញ stop loss បានន័យថាកំណត់ការខាតត្រឹមតែ50លេខបានហើយបានន័យថា50ពីបណាយើងអាចទួលបានផលចំណេញ200ពីបាទបានន័យថាពីចម្លៃ1778ទៅ80ហ្នឹងយើងធ្វើការលក់ហើយនឹងតម្លៃយើងធ្វើការកំណត់ខលចំណេញហ្នឹងត្រឹម1756អញ្ចឹងតម្លៃទីសាមីបើសិនយើង break តម្លៃ resistance របស់វា1770យើងអាចធ្លាក់មកតម្លៃចាស់របស់វាគឺ1747ឬក៏1756ផងដែរបាទសម្រាប់អតិជនដែលកំពុងតែតាមដានស្ដាប់ឬក៏ទស្សនាជាមួយនឹងការវិភាគថ្ងៃនេះបើសិនយើងមានសំណួរឬក៏ចម្ងល់អាចធ្វើការឆាតសួរបាទអញ្ចឹងសម្រាប់ការវិភាគព័ត៌មានសម្រាប់ព្រឹកនេះដែរខ្ញុំបាទអានសធីនឹងសូមបញ្ចប់ត្រឹមប៉ុណ្ណេះបាទសូមអរគុណ GFG Investment Now everyone can trade gold